បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel ខ្មែរនៅលិចនឹងនាំបងប្អូនទៅបង្កើតនៅ account មួយនៅក្នុងគេហទំព័រ bok.com ដែលនៅក្នុងគេហទំព័រហ្នឹងគឺវាអនុញ្ញាតឲ្យបងប្អូនធ្វើការផ្ទុកនូវទិន្នន័យរហូតដល់ 10G បាទខ្ញុំធ្លាប់បង្ហាញនៅវីដេអូជាច្រើនហើយតាក់ទងទៅនឹងការផ្ទុកទិន្នន័យនៅក្នុងអ៊ីនធឺណិតដែលនៅក្នុងនេះមានដូចជា OneDrive, Mega, MediaFire, Drive, Dropbox ហើយនឹងឡៃយើងបង្កើតនៅក្នុង box នេះម្ដងសម្រាប់ drive នេះគឺបងប្អូនគ្រាន់តែមាននៅ Gmail គឺយើងអាចប្រើវាបានហើយ MediaFire ហ្នឹងបើសិនជាបងប្អូនចង់ប្រើវាគឺមាន 15G បាទ 12G បងប្អូនអាចធ្វើការបង្កើតវាបានចំណែក Mega នេះគឺ 50G ត្របកនេះក៏ច្រើន G ដែរប៉ុន្តែ box នេះគឺវាបាន 10G អញ្ចឹងបងប្អូនអាចធ្វើការទាញយកមកដាក់នៅក្នុង smartphone របស់ប្រតិបត្តិការទៅលើតែប្រព័ន្ធ iOS តែប៉ុណ្ណោះ box នេះវាជាវាគឺជារបស់មួយរបស់ក្រុមហ៊ុន Apple អូខេបងប្អូនគ្រាន់តែទាញយកធម្មតាមកនៅទីនេះនេះគឺខ្ញុំបាទបើសិនជាយើងអត់ទាន់មាន account នឹងទេកន្លែងនេះបើសិនជាយើងមានយើងគ្រាន់តែ log in នៅលើវាប៉ុន្តែបើសិនជាអត់មានទេបងប្អូនអាចធ្វើការ sign up នៅលើវាអូខេធ្វើការ sign up នៅលើវាមកគឺបងប្អូនអាចធ្វើការបង្កើតនៅ account នៅទីនេះបានដោយយើងវាយនៅ email address ហើយនឹង create នៅ password ប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនគឺការបង្កើតនៅលើ computer ដោយសារតែវាមានភាពងាយស្រួលជាងអូខេនៅពេលដែលបងប្អូនចូលមកដល់ទីនេះភ្លាមគឺនេះគឺជាគេហទំព័រមួយវាមានឈ្មោះថា bok.com យើងអាចផ្ទុកទិន្នន័យនៅទីនេះបានហើយកន្លែងនេះបើសិនជាយើងមាន account យើងធ្វើការ log in ចំណែកកន្លែងនេះយើងធ្វើការ sign up អូខេខ្ញុំអត់ទាន់មានបាទដោយសារតែខ្ញុំអត់ទាន់មាន account ទេខ្ញុំធ្វើការ sign up ដើម្បីបង្ហាញបងប្អូនបាទនឹងចុចលើ sign up នេះមកបន្ទាប់ពីដល់កន្លែង sign up នេះនៅទីនេះគឺអានេះគឺសម្រាប់ business នេះយើងចង់បង្កើតវាជាលក្ខណៈ business វាឲ្យដាក់ business name មាន address industry employee គឺវា free យើងសម្រាប់រយៈពេល14ថ្ងៃអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យវា free រហូតគឺបងប្អូនកន្លែងពី individual នេះអូខេបន្ទាប់ពីដល់កន្លែង individual នេះនៅកន្លែង individual នេះកន្លែងនេះវាមានកន្លែងនេះវាឲ្យដាក់នៅឈ្មោះ email address password ហើយនិងលេខទូរស័ព្ទហើយកន្លែងនេះគឺ box ហ្នឹងគឺវា free សម្រាប់យើងជាអ្នកប្រើប្រាស់ធម្មតាហ្នឹងគឺរហូតដល់ 10G ក្បាយបាទហើយវាមាន security ខ្ពស់សម្រាប់បងប្អូនអញ្ចឹងបើសិនជាយើងប្រើប្រាស់នៅលើ computer បងប្អូនប្រើវាធម្មតាមកប៉ុន្តែបើនៅលើទូរស័ព្ទវាឲ្យតែនៅលើប្រព័ន្ធប្រតិបត្តិការ iOS តែប៉ុណ្ណោះកន្លែងឈ្មោះនេះគឺយើងធ្វើការវាឈ្មោះយើងមកហើយកន្លែង email address យើងធ្វើការវានេះ email address ឥឡូវមើលពីរបៀបបង្កើតអូខេឧទាហរណ៍ខ្ញុំដាក់សុកបញ្ញាអូខេបញ្ញាខ្ញុំស្អីចឹងចំណែក email address នេះខ្ញុំមាន email address គឺ seven command link អូខេបាទ seven command knowledge@gmail.com យើងធ្វើការវាយត្រឹមត្រូវនៅកន្លែងនេះមកហើយបន្ទាប់ពីមកកន្លែងនេះមកគឺបងប្អូនធ្វើការវាយនៅ password បាទឥឡូវកន្លែងនេះគឺអត់ទាន់ត្រឹមត្រូវ email address ខ្ញុំធ្វើការវាយឡើងវិញអូខេខ្មែរ knowledge បាទវិញវារបស់ message អត់ត្រឹមត្រូវ @gmail.com តោះខ្ញុំវាយ password បាទនេះគឺត្រឹមត្រូវវាគ្រីសឲ្យយើងកន្លែងនេះបើសិនជាបងប្អូននេះងាយស្រួលទេបងប្អូនដាក់ password email របស់យើងបញ្ចូលនៅកន្លែងនេះមកដើម្បីធ្វើម៉េចឲ្យយើងងាយចងចាំងាយស្រួលនៅពេលដែលមានបញ្ហាយើងគ្រាន់តែបើកនៅ password របស់ email ហ្នឹងមកគឺបងប្អូនអាចប្រើវាបានតែម្ដងបើសិនជាយើងដាក់ password ផ្សេងទៅវាអាចនឹងយើងអាចភ្លេចវាកន្លែងនេះគឺយើងវាយនៅលេខទូរស័ព្ទចំពោះកន្លែងលេខទូរស័ព្ទខ្ញុំសូមមិនបង្ហាញបងប្អូនទេអានេះបងប្អូនវាយនៅបញ្ចូលលេខទូរស័ព្ទរបស់យើងមកខ្ញុំសូមស្កប់កន្លែងហ្នឹងបន្ទាប់ពីវាយលេខទូរស័ព្ទមកគឺបងប្អូនចុចយកពាក្យកន្លែង country នេះបងប្អូននៅប្រទេសណានៅ Switzerland ឬនៅប្រទេសណាមួយនឹងឧទាហរណ៍ថាលេខទូរស័ព្ទយើងដាក់លេខទូរស័ព្ទកន្លែងនេះយើងជ្រើសរើសប្រទេសនៅទីនេះបន្ទាប់ពីបងប្អូនដាក់លេខទូរស័ព្ទជ្រើសរើសប្រទេសហើយគឺធ្វើការចុច submit ចំពោះកន្លែងខ្ញុំនឹងធ្វើការរំលងអូខេបាទអូខេឥឡូវបន្ទាប់ពីយើងដាក់លេខទូរស័ព្ទហើយនឹង confirm វារួចរាល់ហើយ
នេះគឺវាបានបង្កើតនៅ account នេះហើយបន្ទាប់មកគឺនៅក្នុងនេះវាឲ្យយើង confirm នៅ email ហើយយើងចូលទៅក្នុង email ដើម្បីធ្វើការ confirm ហើយនេះខ្ញុំចុច remember password នេះមកវាឲ្យយើងឈីកយក email ដើម្បីធ្វើការ confirm នេះបាទឈីកនៅនេះហើយកន្លែងនេះយើងអាច resend confirm ទៅ email របស់យើងក៏បានដែរនៅក្នុងនេះបាទ email has been មានវាបានផ្ញើទៅកាន់ email ហើយបន្ទាប់មកខ្ញុំទៅបើក email នេះដើម្បីធ្វើការ confirm នៅaccount នៅទីនេះអូខេរងចាំបន្តិចខ្ញុំបើក email អូខេឥឡូវយើងបានចូលមកកាន់ email ដែលខ្ញុំបានបង្កើតមិញនេះដើម្បីធ្វើការ confirm នៅ account នៅ account នៅក្នុង box នេះអូខេដើម្បីអាចធ្វើការ confirm បានពេលដែលបងប្អូនចូលមកកាន់ Gmail ហើយបងប្អូនចូលមកខាងនេះបន្ទាប់មកទៀតបងប្អូនចុចកន្លែងពាក្យមកនេះហើយបងប្អូនយកពាក្យថា all mail អូខេចុចកន្លែង all mail បន្ទាប់មកទៀតនេះវាបានផ្ញើនៅក្នុង box នេះបន្ទាប់មកខ្ញុំធ្វើការ verify បងប្អូនឃើញទេជាកន្លែងហ្នឹងយើងធ្វើការ verify នៅទីនេះមកដើម្បីធ្វើការភ្ជាប់មិនទិន័យអូខេធ្វើការ verify បាទបន្តមកទៀតនេះវា welcome to box នេះសក់បញ្ញានេះអូខេនៅទីនេះបន្តមកកន្លែងហ្នឹងគឺអានេះសម្រាប់យើងយកកន្លែង for personal យើងមកយើងសម្រាប់ផ្ទាល់ខ្លួនមកអានេះគឺសម្រាប់ការងាររបស់យើងអានេះយើងយកផ្ទាល់ខ្លួនយើងចុច next បន្តទៀតបាទបន្តមកកន្លែងនេះគឺយើងវា email address ឬក៏ email ផ្សេងមួយមកនេះយើងវា email មិញក៏បានយើងវា email មិញបើសិនជាបងប្អូនមិនចង់ទេអានេះយើងធ្វើការ skip វាចោលមកយើងមិនត្រូវការភ្ជាប់វាទៀតទេនេះបាទបន្តមកកន្លែងនេះយើង next បន្តទៀតមកគឺវាណែនាំយើងពីរបៀបនៃការប្រើនិចបន្តអូខេយើងនិចបន្តទៀតយើងនិចវាមកហើយយើងចុចពាក្យ go it បាទនៅទីនេះគឺយើងបានបង្កើតរួចរាល់ហើយនៅទីនេះហើយនៅកន្លែងនេះយើងអាចធ្វើការ upload ហើយកន្លែងនេះគឺយើងអាចធ្វើការ create នៅ folder ហើយអូខេនៅទីនេះយើងអាច folder word powerpoint ទីបានមួយសេរីឥឡូវដើម្បីបង្ហាញឲ្យបងប្អូនកាន់ច្បាស់ខ្ញុំចូលមកកន្លែង upload នេះដើម្បីធ្វើការ upload ឲ្យបងប្អូនមួយមួយតើយើងអាច photo ឬក៏ file photo សម្រាប់ folder upload folder យើងអាច upload ទាំង folder ក៏បានហើយនេះគឺ file យើងចុចកន្លែងពាក្យ file អូខេតបមកទៀតខ្ញុំចូលទៅកាន់អូខេខ្ញុំចូលមកទីនេះខ្ញុំចង់ធ្វើការ upload នៅសៀវភៅនៅទីនេះ file ជាសៀវភៅអូខេខ្ញុំចង់ upload នៅសៀវភៅនេះមួយខ្ញុំចុចនៅលើវាបាទបន្តមកទៀតនៅកន្លែងនេះយើងធ្វើការ upload មកពេលដែលវាបដកកន្លែងបងប្អូនធ្វើការ upload មកឯកសារហ្នឹងបាទនេះវាកំពុងតែដំណើរការទំហំនៅនេះឯកសារហ្នឹងគឺ10 12/53មេអញ្ចឹងដូចខ្ញុំបង្ហាញអញ្ចឹងពេលដែលយើងធ្វើការបង្កើតនៅលើកុំព្យូទ័រហើយបងប្អូនអាចធ្វើការ login នៅលើទូរស័ព្ទបានហើយដោយសារតែភាគច្រើនបងប្អូនតែងតែប្រើវានៅលើទូរស័ព្ទដូច្នេះយើងធ្វើការ login នៅលើទូរស័ព្ទទៅដើម្បីធ្វើការប្រើប្រាស់វាងាយស្រួលនៅពេលដែលទូរស័ព្ទរបស់យើងពេញ memory ហើយ internet ដែលយើងប្រើប្រាស់រាល់ថ្ងៃហ្នឹងគឺវាជំនួយដល់បងប្អូនក្នុងការផ្ទុកឯកសារនៅក្នុងបាទនៅក្នុង box នេះបាទហើយខ្ញុំសូមបញ្ជាក់ផងដែរថាការផ្ទុកឯកសារហ្នឹងវាមិនមែនមានតែនៅលើ box ហ្នឹងមួយទេដូចអ្វីដែលខ្ញុំបានបង្ហាញវាមាននៅលើ OneDrive មាននៅលើ Drive វាមាននៅលើ Mediafire ហើយវាមាននៅលើ Mega ហើយនៅទីនេះគឺវាមាន security ទាំងអស់អ្វីដែលខ្ញុំបានបង្ហាញនេះហើយនេះគឺជាផ្នែកមួយរបស់ក្រុមហ៊ុន Apple ដែលវា free សម្រាប់បងប្អូនរហូតដល់15ដល់រហូតដល់ 10G អូខេយើងធ្វើការចាំរហូតវា upload បានរួចរាល់ហើយយើងបានធ្វើការ upload រួចរាល់ហើយដើម្បីបញ្ជាក់បងប្អូនខ្ញុំធ្វើការបើកយើងគ្រាន់តែ click នៅលើឯកសារហ្នឹងយើងអាចធ្វើការ preview នៅលើវាបានអូខេនេះយើងអាចធ្វើការ preview យើងអាចបើកវានៅលើទីនេះបានបាននៅលើ box នេះហើយនៅលើនេះវាអាចមាន open PDF ឲ្យបងប្អូនអាចធ្វើការ save link ឬក៏យើងធ្វើការ download នៅទីនេះនៅពេលដែលយើង upload រួចរាល់យើងធ្វើការ download បាទនេះគឺឯកសារនៅក្នុង box នេះបាទហើយកន្លែងនេះគឺធ្វើការ print បាទធ្វើការ print បាទបាទយើងអាច scroll មើលមកហើយខ្ញុំក្បែងវាចោលវិញខ្ញុំសូមបង្ហាញបងប្អូននៅកន្លែងនេះវាមាន share share គឺយើង share copy link share ទៅឲ្យអ្នកដទៃហើយនេះគឺ people link នេះគឺអានេះបងប្អូនអាច enter នៅ email ណាម្នាក់សម្រាប់ឲ្យគាត់អាចបើកឯកសារនឹងទីនេះបានដើម្បីសុវត្ថិភាពឯកសារយើងបន្តមកបងប្អូនអាចចុចកន្លែងសញ្ញានេះដើម្បីមើលបន្ថែមទៀតនៅនេះយើងអាចធ្វើការ delete ឬក៏យើងធ្វើការ lock the file នឹង
lock the file សម្រាប់ធ្វើការដាក់លេខ code នៅទីនេះដើម្បីកុំឲ្យអ្នកដទៃអាចធ្វើបើក Excel បានមួយទៀតគឺយើងអាច share link អានេះអានឹងដូចខ្ញុំបង្ហាញមិញនេះយើងអាច move ឬ copy ទៅដាក់កន្លែងផ្សេងហើយយើងអាចធ្វើការ download នៅ Excel ហ្នឹងឬក៏យើងដាក់វាទៅជា favorite ដើម្បីងាយស្រួលនៅពេលដែលយើងបើកវាមកគឺវានៅផ្នែកខាងលើតែម្ដងអូខេប៉ុន្តែដល់ចំណុចនេះទៀតបងប្អូនមើលកន្លែងនេះនៅពេលដែលយើងចង់ភ្ជាប់វាជាមួយទូរស័ព្ទបងប្អូន get box for mobile បាទបន្ទាប់ពីដល់ហ្នឹងគឺវាដាក់ router សម្រាប់ប្រភេទiOS តែប៉ុណ្ណោះហើយបងប្អូននៅប្រទេសណាបងប្អូនរើសប្រទេសមកបន្ទាប់មកបងប្អូនដាក់លេខកូដក្បាលនៃប្រទេសហ្នឹងហើយបងប្អូនវាយនៅបញ្ចូលលើទូរស័ព្ទហើយយើងធ្វើការ send វាទៅដើម្បីធ្វើការភ្ជាប់នៅ account នៅក្នុងបាទនេះអូខេអានេះគឺវាចប់រួចរាល់ហើយខ្ញុំសង្ឃឹមថាបងប្អូនអាចបង្កើតនៅ account នៅបានចំពោះចំណេះដឹងមួយចំនួនទៀតតាក់ទងទៅនឹងការបង្កើតនៅ account ផ្សេងសម្រាប់ធ្វើការបន្ទុក exam បងប្អូនអាចចូលមកកាន់ channel YouTube ខ្មែរនៅលេខបានហើយបងប្អូនគ្រាន់តែធ្វើការចុច subscribe ទីនេះយើងអាចធ្វើការមានឲ្យយើងទទួលបាននៅវីដេអូដែលយើងធ្វើការ upload ជារៀងរាល់ថ្ងៃបាទហើយវីដេអូតាក់ទងទៅនឹងការបង្កើតនៅ account នៅក្នុង Mega ហើយនៅក្នុង Dropbox នៅក្នុង media fire និង google drive បងប្អូនអាចមើលទីនេះបានបាទអរគុណចំពោះការតាមដានទស្សនានៅវីដេអូនេះ